រឿងល្បិចស្នេហ៍សុភាពរស់សាតានភាគទី16ជឿបានថាការនិយាយពង្វក់ខួរក្បាលលើកនេះនឹងធ្វើឲ្យគ្រីស្ទីណូងាកទៅដេញដោលជាមួយឆុងអឺហើយប្រហែលជាធ្វើឲ្យជីវិតពួកគេទាំងពីរបាក់បាក់បានយ៉ាងងាយវាល្អហើយមិនអញ្ចឹងព្រោះបបាប់នោះពិតមែនឆុងអឺក៏ត្រូវតែត្រឡប់មកសុំជំនួយគេប្រាប់ខ្លួនឯងបែបនោះឲ្យគិតថាវាប្រសើរហើយតែវាខ្លាចជាធ្វើឲ្យឆុងអឺឈឺចាប់កាន់តែខ្លាំងបើអាម៉ាស៊ីននោះធ្វើបាបរាងកាយនាងពិតមែនអេធៀនសួរខ្លួនឯងបន្តក្នុងចិត្តលើកដៃក្តោបក្បាលហើយអង្អែលច្រមុះព្យាយាមមិនគិតច្រើនព្រោះដឹងច្បាស់ថាគ្រីស្ទីណូជាសុភាពបុរសគេមិនអាចធ្វើបាបមនុស្សស្រីទេគ្រីស្ទីណូក៏អង្គុយលើកៅអីជ្រប់មុខលើបាត់ដៃដល់ការឈឺចាប់គេប្រកាសចិត្តថាអេធៀនជាអ្នករៀបចំផែនការគ្រប់យ៉ាងហើយក៏ប្រាប់ថាខ្លួនឯងជាស្វាមីរបស់នាងបន្ទាប់ពីនោះពួកគេទាំងពីរនាក់ក៏មិនហ៊ានស្រោះម៉ៃបន្តដោយធំវាសរបស់របរនៅលើតុចោលដោយគ្មានការឈឺចាប់ចង់តែស្រែកគំរាមឲ្យសំចិត្តតែក៏នៅទប់ចាប់គិតថាត្រូវធ្វើយ៉ាងម៉េចបន្តល្អឆុងអឺបេះដូងរបស់អូនមានអ្នកណាឲ្យប្រកាសឆុងអឺអង្គុយថ្មឹងនៅនឹងកន្លែងដឹងច្បាស់ថាពេលនេះគ្រីស្ទីណូកំពុងខ្លាចហើយយល់ច្រឡំចំពោះរឿងអ្វីមួយយ៉ាងដែលរឿងនេះនាងអធិប្បាយបានតែដែលមិនចង់និយាយមុនព្រោះវាមើលទៅដូចជានាងរអៀលខ្លួនតែនាងបរិសុទ្ធនឹងចង់ប្រាប់គេថាមិនថ្លាប់មានអីជាមួយអ៊ីធៀនក្នុងពេលមួយខែដែលនៅជាមួយគ្នាតែអ្នកណាទៅជឿរហូតដល់ខ្លួនឯងក៏ស្ទើរតែមិនជឿដែលវាអាចទៅរួចវាមិនគួរអាចទៅរួចកំឡោះក្រមុំនៅជិតគ្នាយូរថ្នាក់នោះថែមទាំងនាងនៅយល់ថាគេជាស្វាមីកាន់តែគិតកាន់តែមានអារម្មណ៍ខុសមិនដឹងថាធ្វើចំបីល្អពេលនោះឯងសំឡេងជំរបស់កូនប្រុសក៏ដាស់ឲ្យនាងរួចផុតពីអន្លង់គំនិតឆង់អើបីកូនប្រុសហើយក៏ញញឹមដាក់យ៉ាងទន់ភ្លន់ឃ្លានហើយឬកូនចាំអាឆង់ទៅដាស់កើអាយនាងដាទៅយកដបដើរទៅតែឆង់អបាញ់មិញមុននឹងមកបំបាយក្មេងតូចហើយភ្លាមនោះទូរស័ព្ទក្នុងបន្ទប់គេងក៏រោមកសតុនមើលឆ្វេងស្ដាំតែមិនឃើញគ្រីស្ទីណូទើបជាអ្នកទទួលពេលបានលឺសម្លេងអ្នកម្ខាងទៀតក៏កក់ក្ដៅរើអ្នកស្រីនេះមានរឿងអីទៅខ្ញុំគិតថាអ្នកប្រុសនាំអ្នកស្រីទៅដាលេងនៅឡាវេកាហើយហេតុអីខ្លះជាបែបនេះរើជុំតាមទូរស័ព្ទសំតើណារើខ្ញុំតាំងចិត្តចង់ប្រាប់តែថារើត្រឡប់ទៅលេងផ្ទះល្មមទៅគ្មានឱកាសมันពិតមែនទេអ្នកស្រីអ្នកស្រីមិនបានជាភេទយារបស់អ្នកផ្សេងអ្នកស្រីជាអ្នកស្រីរបស់ផ្ទះមេខុយរើខ្ញុំសុំទោសខ្ញុំតែបតែចាំរឿងទាំងអស់បានខ្ញុំមិនមែនជាភេទយារបស់អ៊ីធៀនទេឆុងអឺប្រាប់ទាំងទឹកភ្នែករលីងរលងមិនចាញ់គ្នាมันពិតទេអ្នកស្រីជារបស់លោកប្រុសព្រះអើយរើយកចិត្តខ្ញុំផងទៅមិនអាណិតលោកប្រុសខ្លះទេឬរើឆុងអឺនិយាយដល់សំលេងញ័រមិនដឹងជាអធិប្បាយរឿងនេះឲ្យស្រីបំរើចិត្តល្អយល់យ៉ាងម៉េចលោកប្រុសស្រឡាញ់អ្នកស្រីខ្លាំងណាស់បេះដូងស្រីទៅកន្ត្រាក់វឹបឆុងអើខ្ជិបຫມាត់ណែនបើមិនស្រឡាញ់ប្រហែលជាមិនមើលថែអ្នកនាងល្អបាត់នោះទេលោកអេធៀនស្រឡាញ់អ្នកនាងនិងអ្នកប្រុសទៅខ្លាំងណាស់តែខ្ញុំក៏ស្រឡាញ់ស្វាមីរបស់ខ្ញុំដែររើឆុងអើជុំឈឺចាប់រហូតសឹងតែដកដង្ហើមមិនចេញអ្នកនាងមិនបានស្រឡាញ់លោកប្រុសទេឬត្រឡប់មកវិញមកត្រឡប់មកផ្ទះរបស់យើងវិញមកស្មាតូចញោដល់ការឈឺចាប់
បេះដូងដូចត្រូវចាំឆ្លីជាមួយសំនួរដែលសំបីតែខ្លួនឯងនៅមិនហ៊ានសួរខ្លួនឯងនៅក្នុងចិត្តអ្នកស្រីមិនបានឆ្លាញ់លោកអ៊ីធានទេឬអ្នកប្រុសគួរឲ្យឆ្លាញ់និងលើកដំកើងអ្នកស្រីជាងអ្វីទាំងអស់ហេតុអីខ្ញុំមិនដឹងនោះខ្ញុំចិញ្ចឹមអ្នកប្រុសតាំងពីក្មេងដឹងច្បាស់ថាអ្នកប្រុសឆ្លាញ់អ្នកស្រីនិងអ្នកប្រុសតូចខេវិនខ្លាំងត្រឡប់មកវិញមកណាអណិតអ្នកប្រុសផងខ្ញុំមានស្វាមីរបស់ខ្ញុំហើយរើចុកអឺនៅអះអាងពាក្យដើមហើយចុះស្វាមីរបស់អ្នកស្រីឆ្លាញ់អ្នកស្រីទេហេតុអីស្វាមីអ្នកស្រីមិនព្រមតាមរកអ្នកស្រីសោះគេមិនគិតថាអ្នកស្រីជាភរិយាទេឬទៅទុកអ្នកស្រីចៅនៅមន្ទីរពេទ្យបែបនោះហើយហេតុអីគេមិនគិតនឹងតាមរកអ្នកស្រីមិនធ្លាប់មានអ្នកប្រកាសរកមនុស្សបាត់ខ្លួនហេតុអីទៅហេតុអីឆុកអើក៏មិនដឹងហេតុផលរបស់គ្រីស្ទីណូក្នុងរឿងនេះដូចគ្នាទឹកភ្នែកដហោបាំងកែភ្នែកធ្វើឲ្យសឹងតែមើលអ្វីមិនឃើញទាំងរាងកាយទាំងបេះដូងដោយត្រូវច្របាច់រឹតដោយជញ្ជាំងថ្លាថ្លាដែលចង្អៀតចូលមកជារឿយៗហេតុអីទៅគេមិនគិតចេញតាមរកអ្នកស្រីហេតុអីទៅគ្មានដំណឹងរបស់អ្នកស្រីថាមានអ្នកតាមរកស្រីតូចអានមុខហើយលើកដៃជួយទឹកភ្នែករបស់ខ្លួនចេញខ្យល់ដង្ហើមដកញាប់ញាប់រហូតសឹងទៅខ្យល់គោអ្នកប្រុសស្ដាញ់អ្នកស្រីណាត្រឡប់មកវិញមកអាណិតអ្នកប្រុសផងខ្ញុំទៅវិញមិនបានទេខ្ញុំមានស្វាមីហើយរស់ហើយខ្ញុំក៏ស្លាញ់គេខ្លាំងដែរឆុងអើឆ្លាក់ដល់សំលេងញ័រញោមខ្សឹកសួរមិនឈប់ដូចគ្នានឹងអ្នកដតេមកក៏ជុំខ្លាំងមិនចាញ់គ្នាស្វាមីដែរស្លាញ់អ្នកស្រីប៉ិតឬអត់ក៏មិនដឹងមនុស្សប្រុសដែរមិនគិតនឹងចេញតាមរកមនុស្សស្រីដែរបាត់បង់ការចងចាំជាមួយនឹងកូនប្រុសតូចនេះឬគេស្លាញ់អ្នកនាងដូចដល់លោកអ៊ីធានស្លាញ់អ្នកនាងបេះដូងឆុងអើយល់យកញាប់ញ័ររហូតស្អប់ខ្លួនឯងពេលដឹងថាអ្នកស្រីចាំបានហើយគេក៏ទទួលអ្នកស្រីត្រឡប់ទៅវិញអីនោះឬគេពិតជាអស់ចាស់ខ្លាំងណាស់រស់ថាដល់ការមិនពេញចិត្តទោះជាអណិតឆុងអើនឹងមិនគួរនិយាយបែបនេះឲ្យស្រីតូចមិនសប្បាយចិត្តតែព្រោះស្រឡាញ់នឹងចង់ឲ្យត្រឡប់មករស់នៅជាមួយអ៊ីធានដូចមុនតើបជ្រើសរើសនិយាយមិនឈប់គិតមើលឲ្យស្រួលបួលណាថាអ្នកណាដែលស្រឡាញ់អ្នកស្រីពិតប្រាកដរស់ចុចបាត់ហើយតែឆុងអើនៅតែយំមិនឈប់នាងច្បុកច្បល់រហូតឈឺក្បាលព្រមទទួលស្គាល់ថាអន់ចិត្តចំពោះគ្រីស្ទីណូរឿងដែលមកធ្លាប់បានលឺដំណឹងថាគេតាមរកនាងនៅសហរដ្ឋអាមេរិកមនុស្សបាត់ខ្លួនរាប់ថាជារឿងធំណាស់ហើយប្រកាសថាមិនធ្លាប់បានលឺដំណឹងបាត់ខ្លួនរបស់ខ្លួនឯងសោះរហូតសង្ស័យថាកាប់ទៅស្វាមីពេញចិត្តដល់នាងត្រឡប់មកវិញឬអត់នាងយំយ៉ាងយូររហូតដល់លឺសម្លេងសម្រាប់ជើងបោះជំហានចូលមកក្នុងបន្ទប់នាងងើយប្រឈមមកជាមួយគ្រីស្ទីណូដែលមានទឹកមុខតានតឹងចូលមកយ៉ាងស្ងៀមស្ងាត់ឆុងអើបងមានរឿងចង់សួរអូនអូនក៏មានរឿងចង់សួរបងដូចគ្នាដៃតូចជូតទឹកភ្នែកលើតបព្យាយាមសម្រាប់ទឹកមុខរបស់ខ្លួនឲ្យធម្មតាបំផុតហើយប្រសាភ្នែកជាមួយគេដែលការជឿជាក់តែបងនិយាយមុនទេរឿងរបស់គេអាចជាសំខាន់ជាងឆុងអើប្រាប់ខ្លួនឯងបែបនោះតែនាងក៏សឹងតែដួលទាំងឈរមានអារម្មណ៍ដូចស្វាមីមានយញ្ញួរដៃគប់ចំត្រជាខ្លាំងខ្លាំងរហូតទប់ខ្លួនលេងបានអូនមានអ្វីជាមួយអ៊ីធានដែរទេហើយអូនកំពុងពពោះកូនរបស់អាម៉ាស៊ីននោះឬអត់ឆាក់អូននៅថ្មងយ៉ាងយូរទំរំតាហាប់មាត់និយាយបានចាស់បើសួរថាអូនធ្លាប់មានអីជាមួយអ៊ីធានដែរទេបងក្រាន់តែចង់ដឹងគ្រីស្ទីណូសួរឈឺចាប់ក្នុងចិត្តមិនខុសគ្នាកាន់តែឃើញទឹកភ្នែកនាងហើយបេះដូងក៏ដូចហូរឈាមគេបានលើគ្រប់ចាក់ដែលឆុកអូននិយាយទូរស័ព្ទជាមួយរស់ព្រះមានលេខផ្លាយតេជុលទៅទូរស័ព្ទក្នុងផ្ទះទៅសួរថាអ្នកមកខាងទៀតជាណា
ពេបានឮថាជាអ្នកបម្រើវ័យចំណាស់របស់អ៊ីធានដែលចាំមើលថែឆុងអឺពេដែរនាងនៅខាសានស៊ីធីទៅភ្ជាប់ប្រព័ន្ធទៅបន្ទប់គេដើម្បីឲ្យភេជាបាននិយាយជាមួយរស់គេក៏អង្គុយស្ដាប់យ៉ាងស្ងៀមស្ងាត់ពីទូរស័ព្ទមួយគ្រឿងទៀតគ្រប់សំណួរគ្រប់សម្ដែងគ្រប់សម្ដែងសឹកសួររបស់ឆុងអឺប្រាប់បានថានាងញាប់ញួរនិងមានចិត្តឲ្យស្ត្រីដូចជាអ៊ីធានទៅហើយត្រាំស្ដាប់សឹងមិនបានតែក៏បង្ខំចិត្តត្រាំរហូតដល់ដឹងរឿងទាំងអស់នោះគ្រីស្ទីណូមិនដឹងថាឈឺចាប់វាយ៉ាងម៉េចហើយចង់ដឹងចម្លើយពិតប្រាកដពីមាត់របស់នាងប៉ុណ្ណោះបងមិនបន្ទោសអូនទេបងដឹងថាគ្រប់យ៉ាងជាកំហុសរបស់បងតែជួយប្រាប់បងឲ្យដឹងបានទេថាអូនមានអ្វីជាមួយអាម៉ាស៊ីននោះឬអត់គ្រីស្ទីណូសួរដោយសំឡេងកំបុតកំបុតការពិតគេចង់សួរថានាងស្រឡាញ់អ៊ីធានឬអត់តែសំដួលនេះវាខុសខើធ្វើបាបដល់បេះដូងរបស់ខ្លួនឯងខ្លាំងពេកដូច្នេះហើយទើបជ្រើសរើសសួរសំណួរអំបញ្ញមិញជំនួសវិញបងសួរបែបនេះគឺមានន័យថាបងគិតថាអូនមានអ្វីជាមួយអ៊ីធានឬជោគអូននិយាយព្រមទឹកលើកដៃតាប់ដាំទ្រឹងខ្លួនឯងដែរកាយផ្នែករបស់នាងក្តៅដូចឆេះខ្លោចរហូតងងឹតខ្វាក់ព្រឹតទឹកភ្នែកក្តៅជំរិតជើសំដីដូចច្របាច់បេះដូងឲ្យសួរគេទាំងទឹកភ្នែកអាម៉ាស៊ីននោះធ្វើបងគិតគ្រីស្ទីណូសារភាពតាមត្រង់តែឆុងអឺមិនយល់នាងក្រវិកបាតិចតិចបណ្ដាឲ្យទឹកភ្នែកហូរមិនគិតនឹងជូតវាចេញបងគិតថាអូននិយាយបន្តមិនកើតទីបំផុតនាងក៏ខ្សឹកខ្សួលធ្ងោប្រាប់ដល់ការឈឺចាប់បំផុតបងក្រន់តែចង់ដឹងបងក្រន់តែចង់បានការពិតពីអូនក្រន់តែចង់ដឹងមិនបានគិតអីច្រើនជាងនោះកុហកឆុងអឺប្រកែកសំឡេងដូចចង់ដាច់ខ្យល់បើបងមិនបានគិតអីហើយបងសួរអូនធ្វើអីនាងក្តាប់ដៃណែនផ្ទះតាប់ដាំទ្រូងពេលមានអារម្មណ៍ដកដង្ហើមមិនចេញហាក់ដូចអ្នកនៅចំពោះមុខដកដាំយកខ្យល់ដង្ហើមទាំងអស់រហូតគ្មានសល់អីបែកដងរបស់នាងបាច់ធ្លាយឈឺចាប់ដូចត្រូវគេខ្វេះយើងទាំងដាវានៅលោតក្នុងទ្រូងខាងឆ្វេងអឺមានអ្វីជាមួយម៉ាស៊ីននោះមែនទេគ្រីស្ទីណូឆុកអឺស្រែកដល់ការឈឺចាប់ហើយសម្ដីរបស់នាងធ្វើឲ្យ Kevin ស្រែកយំនាងមើលមកកូនប្រុសមុននឹងងាកមកប្រឈមមុខជាមួយស្វាមីម្ដងទៀតខ្ញុំមិនធ្លាប់មានអីជាមួយគេបងជឿចិត្តអូនបានទេជាការពិតអូនមិនធ្លាប់មានអីជាមួយគេទេឆងអឺដឹងថាគេមិនជឿការឈឺចាប់រត់រសឹបតាមរាងកាយវាដូចជានៅលេឡាំនឹងសរសៃឈាមដែលទៅចិញ្ចឹមរាងកាយនឹងបេះដូងឲ្យមានជីវិតបន្តហើយអូនស្រឡាញ់អ៊ីធានទេថាទៅសំណួរដំបងដល់ខុសខើឈឺចាប់ខ្លាំងហើយតែសំណួរនេះបែរជាធ្វើឆងអឺដូចជាត្រូវស្រូបឲ្យលិចបាត់នៅក្រំធរនីហើយធ្លាក់ចុះជារឿយរឿយទៅក្នុងអន្លង់នោះរក់ដែលពោពេញតដោយភាពវេទនាបងសូបាត់នេះបានយ៉ាងម៉េចសំឡេងស្រទន់ស្អកស្អាសឹងតែមិនជឿផ្ដាល់ត្រជាថាបានលឺសម្ដីនេះពីមាត់របស់គេបើអូនស្រឡាញ់គេហើយអូនមកបងធ្វើវិញធ្វើអីនាងសួរឃើញទឹកមុខរះស្មារបស់គេហើយក៏សឹងតែខ្យល់ស្លាប់លើកដៃគប់មាត់ដើម្បីទប់សំឡេងខ្សឹកសួលតែក៏ហាមវាមិនចាប់ហើយចាប់បងវិញបងស្រឡាញ់អូនខ្លះទេគ្រីស្ទីណូខេវិនស្រែកជំតែឆុងលឺឈើថ្មឹងសម្លឹងមុខមាំដល់ការឈឺចាប់សឹងត្រាំមិនបានពេលគេមិនបាននិយាយអីក៏បង្វើខ្លួនទៅកូនប្រុសដើម្បីលួងលោមដល់ខ្លួនឯងមិនអាចហាមទឹកភ្នែកបានដូចគ្នាឆឹងអើចង់ស្លាប់ឲ្យបានពេលគ្រីស្ទីណូដើរចេញពីបន្ទប់ទៅយ៉ាងស្ងៀមស្ងាត់ហើយមិននិយាយអីសូម្បីតែមួយម៉ាត់ហាត់អីទៅសួរឆឹងអើបែបនោះស្តេហ្វាណូសួរមិនសម្លាញ់ពេលដឹងដំណឹងទាំងអស់កាលពីមុនគេទៅធ្វើធ្រេអាលោកប៉ានៅបរទេសទៅតែមកដឹងរឿងថាឆឹងអើមកវិញហើយនាងមានសុវត្ថិភាពល្អតែសភាពចិត្តគំនិតរបស់គ្រីស្ទីណូនៅតែគួរឲ្យបារម្ភវាគួរឲ្យគិតដែរទេឆុងអឺនៅជាមួយអាអ៊ីធានមួយខែ
្រីស្ទីណូនិយាយហើយក៏អត់ស្ដាដូចមិនដឹងរសជាតិអាយសួរបែបនឹកបានចាំម៉េចសំឡេងក្រឡូរបស់មិត្តសំឡេងសួរដល់កាសមួម៉ៅអានាត់ឆុងអឺមិនតិចអញមិនបានគិតច្រើនទេដែលថាឆុងអឺមានអ្វីជាមួយអាម៉ាស៊ីននោះតែអញក្រាន់តែមិនចង់ឲ្យនាងកុហកអញចាប់ពួកអញណាស្តេហ្វនាងនៅជាមួយអ៊ីធានមួយខែថែមទាំងចង់ចាប់អីមិនបានសោះគ្រីស្ទីណូនិយាយសំឡេងចាប់ផ្ដើមគងូដល់រិទ្ធរបស់អាកុលអញមិនខ្វល់ទេដល់ឆុងអឺមានអ្វីជាមួយវាព្រោះយកច្រឡប់ដូចតែអញប្រាប់អញក្រាន់តែមិនចង់ឮនាងកុហកអ៊ីធានប្រាប់អញថាវាមានអីជាមួយឆុងអឺហើយវាហើយនាងក៏កំពុងមានផ្ទៃពោះដែរនាងចាប់គេក៏ឱកាសលើទឹកមួយទំភឹងកែភ្នែកចាប់ដើមក្រហមងៀងឈឺចាប់វេទនាសឹងត្រាំមិនបានគ្រីឯនេះចាំមែនស្តេហ្វាណូមិនដឹងជាចេថាឲ្យមិត្តយ៉ាងម៉េចតែចិត្តមួយក៏យល់ច្បាស់ថាគ្រីស្ទីណូមានអារម្មណ៍យ៉ាងម៉េចពេលនេះគ្រីស្ទីណូមិនមែនជាមនុស្សចិត្តចង្អៀតដឹងច្បាស់ថាឆុងអឺបាត់បង់ការចងចាំប្រហែលមិនចំណាយចិត្តទេដែលនាងត្រូវគេបោកបានងាយក្រាន់តែចង់ដឹងការពិតប៉ុណ្ណោះពេលដឹងបានគ្រប់យ៉ាងក៏កន្លងផុតទៅហើយយកទៅនិយាយឲ្យប្រេះឆាចិត្តទាំងសងខាងទៀតតែមនុស្សដូចគ្រីស្ទីណូមិនចូលចិត្តការកុហកបោកប្រាស់ប្រហែលត្រូវពង្វក់ខួរក្បាលអីពីអ៊ីធានធ្ងន់ធ្ងរទៅមានអាការៈបែបនេះហើយដល់គួរអាណិតខ្លាំងបំផុតគឺឆុងអឺដែលមិនដឹងរឿងអីតែខ្លាចជាឈ្នន់នៃការសងសឹករបស់ពួកគេទាំងពីរដែលគ្មានថ្ងៃព្រមចាញ់ឲ្យគ្នាងាយអញស្រឡាញ់ឆុងអឺស្រឡាញ់ខ្លាំងមិនគិតច្រើនទេបើសិនជានាងជារបស់អ៊ីធានពេលដាក់បាត់ទៅតើអាចដឹងទេគ្រីស្ទីណូនិយាយបន្តមិនចេញពេលនៅចាំសំណួររបស់រស់ដែលសួរភិយាថាឆុងអឺស្រឡាញ់អ៊ីធានឬអត់តែនាងមិនបានឆ្លើយអីទាំងអស់ធ្វើឲ្យការសង្ស័យកើតឡើងនៅក្នុងចិត្តហើយលុបវាមិនចេញឆុងអឺច្បុកច្បាស់ចិត្តលើវាហើយនាងអាចនឹងស្រឡាញ់វាគ្រីស្ទីណូជ្រុបមុខលើបាត់ដៃដល់ការអស់កម្លាំងចិត្តឈឺរហូតទឹកភ្នែកចាំងហូមិនយល់ថារឿងទាំងអស់នេះកាត់ឡើងជាមួយគេបានយ៉ាងម៉េចអ្នកដែលមានទាំងប្រមដូចគ្រីស្ទីណូដូណូវែនម្នាក់នេះឬដែលភេយាលែងស្រឡាញ់ហើយងាកទៅរកប្រុសម្នាក់ទៀតដែលជាសត្រូវអញស្រឡាញ់ឆុងអឺណាតែពេលនេះនាងស្រឡាញ់វាសឹងតែមិនចង់ជឿថាការឈឺចាប់ថ្នាក់នេះមានពិតមែនគ្រីស្ទីណូសឹងតែមិនមែនជាមនុស្សចំពោះការពិតដែលប្រឈមមុខអញគិតច្រើនពេកហើយបើឆុងអឺមិនបានស្រឡាញ់ឯងហើយនាងមកវិញធ្វើអីស្តេហ្វាណូដាស់ស្មារតីតាមមើលទៅគ្រីស្ទីណូមិនស្ដាប់អីទាំងអស់ជ្រើសរើសជឿសេចក្ដីជាតិញៀនរបស់ខ្លួនឯងច្រើនជាងឯងស្អប់ខ្លួនឯងដែលមិនព្រមជឿនាងស្អប់ខ្លួនឯងដែលបានតែសង្ស័យតែព្រោះស្រឡាញ់ឆុងអឺទើបអញខ្លាចបែបនេះគ្រីស្ទីណូបាច់សក់ឡើងកន្ទ្រីងកន្ទ្រើងបេះដូងដូចត្រូវវត្តដល់ខ្សែតៃតូចរហូតដល់ក្រហាយអស់អញខ្លាចថាពេលនេះឆុងអឺនៅមានផ្ទៃពោះកូនរបស់វាស្តេហ្វាណូនិយាយមិនចាញ់គេនៅស្ងៀមមានអារម្មណ៍ទុកព្រួយមិនចាញ់គ្នាហើយឈឺហាក់ដោយខ្លួនឯងត្រូវទង្វើនោះដែរអញមិនខ្វល់ទេបើឆុងអឺមានផ្ទៃពោះជាមួយអ្នកផ្សេងដែរមិនមែនជាអញតែអញត្រឹមមិនបានដែលត្រូវមកចិញ្ចឹមកូនរបស់អ៊ីធានគ្រីស្ទីណូរងូរងោដោយសំឡេងមើលមើលនៅតែចាក់ស្រាចូលកៅមិនឈប់មិនថាស្តេហ្វាណូហាមយ៉ាងណាក៏មិនអាចបញ្ឈប់អ្នកដែលកំពុងអស់កម្លាំងចិត្តបានអញផឹកចានបាយគ្រីអញចង់សឹងគេកំហុសដាក់មិត្តហើយក៏អក់ចូលបំពង់កក្នុងពោះក្តៅភាយគ្រីស្ទីណូដឹងច្បាស់ថាមិនមែនព្រោះអកលតែដោយសារកំហឹងនិងការខូចចិត្តអញសួរឆៅអឺថានាងស្រឡាញ់វាទេតែនាងមិនឆ្លើយអាចចង្រៃអាចសួរនាងបាត់នោះបានយ៉ាងម៉េចក្នុងពេលដែលនាងនៅជាមួយអញពើពោះកូនរបស់ឯងស្តេហ្វាណូសបាត់ដាក់ដោយការតក់ស្លាប់ហើយត្រូវតបតវិញសឹងតែភ្លាមភ្លាមអាចសាច់ជាអញមើលដែរទេហើយឯងនឹងដឹងថាអញសួរឆុងអឺធ្វើអី
ឆុងអឺបានលើគ្រប់យ៉ាងដែលគ្រីស្ទីណូកំពុងរំសាយចាញ់មកឲ្យមិត្តសម្លាញ់ស្ដាប់នាងតាំងចិត្តមកនិយាយជាមួយគេឲ្យយល់តែបាយជាបានលើរឿងក្នុងចិត្តរបស់គេជំនួសភាពភ័យខ្លាចនោះមានសັບគ្រប់ចូលមកដូចជាដាវធំដែលចាក់ចាំបេះដូងនាងផ្ដាល់ចម្លើយឲ្យគេបានតែមិនដឹងថាគេជឿឬអត់មែននាងស្រឡាញ់អ៊ីធានតែមិនមែនដូចមានអារម្មណ៍ចំពោះគេវាជាក្តីស្រឡាញ់ដែលគ្រប់និងអរគុណដែលអ៊ីធានមើលថែនាងនិងកូនប្រុសយ៉ាងល្អរហូតស្រឡាញ់ដូចបងប្រុសដ៏កក់ក្តៅម្នាក់តែវាខុសប្លែកពីស្នេហាដែលបានប្រគល់ឲ្យស្វាមីនាងស្រឡាញ់គ្រីស្ទីណូដូចមនុស្សស្រីស្រឡាញ់ប្រុសម្នាក់ចង់នៅជាមួយគេមានកូនជាមួយគេហើយមានក្តីសុខជារៀងរហូតតែពិភពការពិតវាខុសខើខ្លាំងណាស់ទោះជាឲ្យអធិប្បាយប៉ុណ្ណាតែពេលដែលភាពវិជ្ជមានហើយវាក៏ពិបាកនឹងធ្វើឲ្យគេខ្លាចមកជាដូចដើមរៀងទៅមើលស្វាមីដែលចាក់ស្រាចូលកែវហើយរងូរងោប្រាប់ពីការឈឺចាប់មួយសន្ទុះបន្តពីនោះក៏ដាច់ចូលទៅក្នុងបន្ទប់ដូចមុនអូនស្លាញ់បងតែបងមិនជឿអូនឆង់អើភ្ញាក់ក៏ដាច់ជប់ពេលដែលបានលឺសម្រាប់ជើងដើរព្រឹសប្រះចូលក្នុងបន្ទប់ពេលនេះចិត្តពាក់កណ្ដាលអាត្រៀតហើយនាងញ៉ាំអាហារពេលល្ងាចម្នាក់ឯងបន្ទាប់ពីនោះក៏បំបាក់ដោះកូនរួចត្រឡប់មកសម្រាប់មិនបានសួរដល់គ្រីស្ទីណូព្រោះដឹងច្បាស់ថាពេលនេះស្វាមីកំពុងស្វឹងយកច្រឡំចំពោះរឿងរបស់នាងយ៉ាងខ្លាំងពេលនេះចាប់ផ្ដើមភ័យខ្លាចដោយសារតែអ្នកកំឡោះស្រវឹងហើយត្រឡប់មកវិញធំក្លិនស្រាឡើងហួងគ្រីស្ទនាងហៅបេះដូងលោកខ្លាំងពេលឃើញថាគ្រីស្ទីណូបើកភ្លើងក្នុងបន្ទប់ហើយដើរត្រេតត្រោតចូលមកមិនដឹងថាគេស្វឹងខ្លាំងប៉ុណ្ណាតែដាក់ដឹងគឺគេស្វឹងរហូតដើរមិនត្រង់ផ្លូវទៅហើយយ៉ាងម៉េចហើយទោះជាទៅចិត្តដែលគេគិតថានេះមានអ្វីជាមួយអ៊ីធានតែដោយសារក្តីស្រឡាញ់ដែលមានចំពោះគេមិនថមថយធ្វើឲ្យនាងក្រោកពីក្រេហើយសម្ដៅទៅគ្រាគ្រីស្ទីណូធ្ងោក្នុងបំពង់កសម្ដែងការធុញទ្រាន់បន្តិចរួចក៏មើលមកស្រីស្លាំងដែលការទៅចិត្តលេឡំភ័យខ្លាចឆុងអឺដៃទាំងគូរបស់គ្រីស្ទីណូចាប់ស្មាតទៅបន្តពីនោះក៏សួរដាច់សំឡេងស្អកកងួរកងួរឆុងអើញាប់ញ័រទាំងកាយចិត្តពេលនេះបើគេសួរត្រូវឆ្លើយសំណួរគ្រប់ចាំងមិនចឹងអាចនឹងកាត់រឿងយកច្រឡំហើយសម្បណ្ណភាពប្រហែលជាមិនខ្លាយដូចពីមុនមិនខាន់អូនស្លាច់អ៊ីធានឬសំណួរចាក់ទម្លុះបេះដូងមានម្ដងទៀតហើយនាងក្រមុំក៏កវិក្បាសមុននឹងនិយាយដាច់សំឡេងមឹងម៉ាត់ទោះជាវារឿងស្អកស្អាក៏ដោយអត់ទេអូនមិនបានស្លាញ់គេទេអូនដេកជាមួយវាឬអូនអោបវាឬអូនស្រឡាញ់វាមិនទេពេលសតៈត្រូវគ្រប់សង្កត់ដល់ជាស្រាធ្វើគ្រីស្ទីណូមិនដឹងខ្លួនទេថានិយាយអ្វីខ្លះទឹកភ្នែករបស់ឆុងអឺសង្កត់គ្មានន័យពេលការសង្ស័យក្នុងចិត្តមានអតិពលជាងអូនអត់ទេអូនមិនដាច់ធ្វើបងមិនជឿអូនឬគ្រីឆុងអឺខ្សឹកសួរទឹកភ្នែករបៀបធ្លាក់ដោយក្មេងតូចដែលយំព្រោះត្រូវគេឆាច់ឆាយហេតុអីហេតុអីត្រូវខ្លាចជាបែបនេះហេតុអីទៅគ្រីស្ទីណូដូចជាផ្ដេសផ្ដាសអស់ហើយគេមិនស្ដាប់អីទាំងអស់មុននឹងទីនាងទៅក្រេភ្លាមកែភ្នែកនាងក្រមបាក់ធំធំពេលដឹងថានឹងមានអ្វីកើតឡើងបន្ទាប់ពីនេះបេះដូងញាប់ញ័រខ្លាំងខ្លាព្យាយាមចង់ស្រែកតឿនសតិតែក៏ត្រូវវាយតម្លៃខុសឆ្គងអស់ហេតុអីហេតុអីបងអប់អូនមិនបានអូនចង់ឲ្យអាអ៊ីធានវាអប់តែម្នាក់ឬកំពុងចាត់ចាប់បាត់ប្រិមត្តជាទីស្រឡាញ់រងចាំតាស្ដាប់ភាពបន្តនៅវេលាក្រោយទៀតចាជម្រាបលា